Hello សួស្តីអង្គភូមិមីងយាយតាតាគ្នាថ្ងៃនេះអូនជីឡានទៅលេងទឹកហើយឥឡូវនេះខ្ញុំចូលអូនចូលសំឡេងហ្នឹងក៏មិនមែនចូលនៅផ្ទះដែរខ្ញុំចូលនៅកន្លែងអាងទឹកលេងអាងទឹករួចរាល់ហើយញ៉ាំអីហើយរួចរាល់បានមកអង្គុយចូលសំឡេងតិចទៅឥឡូវហ្នឹងខ្ញុំកំពុងតែអង្គុយអឺយល់ប្អូនឲ្យដេកហើយនេះគឺជាម៉ាក់ខ្ញុំបងប្អូនអ្នកគ្នាមីងមីងខ្ញុំចែចែអីហ្នឹង ហើយទៅមានអីច្រើនទេមានប្រហែលអ្នកហ្នឹងដូចជាតាយាយអ៊ំអ៊ំអឺពូមីងមីងអ៊ីអ៊ីវេហាភីងភីងខ្ញុំហើយម៉ាក់ខ្ញុំអីហ្នឹងហើយប៉ាខ្ញុំហើយនេះអីគេហ្នឹងលើបានមកដល់កន្លែងនេះហើយបងប្អូនអរគ្នាឥឡូវខ្ញុំតាមផ្លូវនេះហ្នឹងគឺកន្លែងដែលខ្ញុំត្រូវការចូលទៅកន្លែងអាងទឹកឥឡូវមកដល់ហើយបងប្អូនអរគ្នានោះគឺយន្តរបស់គេ ឡើងចុះមកចេញពីឡានថាចាំងចាំងថ្ងៃខ្លាំង។